នំគ្នាផឹកទាំងផឹកចឹងហ្មងអីកោតអត់គិតទៅវត្តទៅវាអីខ្លាំងទេអីគេមកប្រជុំគេមកសុបាយម៉ែមិនមែនមកដើម្បីទៅវត្តឯណាហើយវត្តហ្នឹងគេទៅពេលណាក៏បានដែរខ្ញុំផឹកសិនម៉ែទៅសិនម៉ែខ្ញុំណាស់តែមានលុយឲ្យពួកវាខ្ចីនោះខ្ញុំមានតែលុយទៅចងការឲ្យអ្នកផ្សេងព្រោះថាចងការអ្នកផ្សេងវាបានការប្រាក់ចំណេញហើយតើឲ្យពួកវានឹងបានប្រយោជន៍អីយូយូបងមកលេងផ្ទះជាមួយគ្នាម្ដងហេតុអីក៏មិនសប្បាយជុំគ្នាអញ្ចឹងតើកូនវាទៅជានិយាយបង្អាប់ប្អូនខ្លួនឯងហើយយកពេលវេលាទៅជាមួយអ្នកក្រៅកូនឯងត្រូវដឹងណាអ្នកដតីគេល្អជាមួយឯងនៅពេលដែលឯងមានបានទេដល់តែពេលឯងពិបាកណាវាគ្មានអ្នកណាដែលគេមកជួយក្រៅពីបងប្អូនឯងហ្នឹងទេណាកូនយីសូម៉ែអីកូនម៉ែមកដៅឯងហ្នឹងអីម៉ែស្មានតែកូនឯងមកទេជូនមកកូនជូនមកគួយលេងចិត្តតែកូនណាគួយលេងគួយលេងម៉ែទៅយកទឹកមកឲ្យកូនឯងញ៉ាំណាណាអូយគួយលេងចិត្តណាគួយលេងចិត្តមកឲ្យកូនអើយកូនតែក្តៅក្តៅនេះកូនណែកូនណាណែហូបទឹកតែទឹកតែម៉ែក្តៅក្តៅនេះកូនណែស្អីគេម៉ែហើយខ្ញុំមកពីចងាយណាចងាយនេះមេក្តៅចង់ងាប់ឲ្យទឹកតែនឹងខ្ញុំផឹកហ្នឹងហើយទឹកសតទឹកអីបាត់តាណាអស់ហីអញ្ចឹងមកគ្មានអាណាចង់មកលេងហ្នឹងបោះបបាក់ចឹងចឹងបោះគ្មានពីណាមកលេងមិនបាច់ចាំឆ្ងល់ទេចុះម៉ែមានទឹកអីកូនបើរាល់ថ្ងៃម៉ែហូបតែទឹកតែក្តៅក្តៅហ្នឹងតើកូនអូនអើយយើងមកនឹងតែពី3ថ្ងៃទេយើងទៅតែចឹងវិញហីម្យ៉ាងទៀតបើសិនជាយើងមិនមកទេម៉ែនៅតែសួរអនដែរដែរនោះនាំទៅហត់ចិត្តលឺដើមឯងទៅតាមតាណាសិនណាអើមកកូនមកមកអាចុះមកម៉ែអូយកូនម៉ែអូយជ្រាបសួរម៉ែម៉ែអើយម៉ែទៅមកកូនដែរម៉ែទៅកូនដែរណាកូនម៉ែមកកូនមកចុះមកមកអង្គុយលេងម៉ែកូនណាដឹកណាកូនដឹកណាមកអង្គុយលេងមកកូនតាត់បងកូនឯងមកអើដាក់ទៅម្ខាងមកអង្គុយលេងមកអូយខ្ញុំស្មានតែបងប្រុសអត់មកទេដឹងអីនេះមកមុនខ្ញុំទៀតបងឯងអើយពីធម្មតាទេអើយអញវិជិះឡានយ៉ាងណាក៏លឿនជាងអាជីមតោះអសង្កចាស់ហ្នឹងដែរមកពេលណាក៏ឃើញអាជីអាកចាស់ណាម៉ូតូហ្នឹងសួរតាមត្រង់មើលមែននៅមួយគ្នារាប់ឆ្នាំមានកណាត់អីសោះហ្មងឯបងរ៉ាយកបឋមបងជីពូអស់គ្នាគីឡូពេលយើងទៅវិញសោះអស់ទៅកម្លាំងប្រការខ្លះនេះវាស្អីហើយទៀតណាមកអញធ្វើការងារអញ្ចឹងអញ្ចឹងហើយមើលមកអញសំដែរការងារអស់ហ្នឹងវាសំនឹងខ្លួនឲ្យធ្វើទេបានវាត្រូវ
អញធ្វើអាការទេព្រោះអីអញអត់ទ្រាប់អូយបងមិនតិខតអីបងក៏ទពុះអស់សោះហ្នឹងហើយណាមួយអានេះជិបរបស់ម៉ាយយើងនេះតើអារ៉ូអញសួរឲ្យត្រង់មើលហើយមួយប្រពន្ធណៃរងថ្ងៃហ្នឹងធ្វើការងាររកស៊ីស្អីបានមកលេងផ្ទះម៉ាយពេលណាមើលទៅដូចក្រលហាមវេទនាម្លេះប្រពន្ធខ្ញុំក៏ធ្វើការរងចាក់ហើយចំណែកខ្ញុំលុយអីតិចតួចនៅមុខរងចាក់មិនទៅជារកបានទេបងឯងពួកខ្ញុំខំណាបងខ្ញុំក៏ចង់មានបានទេបងឯងដែរណាហើយជប់សម័យទៅឯងហ្នឹងឯងមកចង់ធ្វើដូចអញហ៎ទៅវាមិនរួចទេមើលទៅឯងជាមួយប្រពន្ធឯងនេះគ្មានកំណត់ដូចតែគ្នាហ្នឹងទើបបានជារកគ្នាឃើញហ្នឹងเดี๋ยวหน่อยนี่ละเพียเอาละเพียมวยมาอ๋อมานี่สาวเหรอมามามาเชิญโอ้ยไอ้น่ะแกเธอซ้ายนั่นเหรอไซหลังโดยกิเช้เตี้ยไห้อ๋อบ้องคือพวกខ្ញុំរៀបចាំមកហូបឯម៉ែទៅវត្តហ្នឹងឯងខ្លាចអត់តន់ចង្ហាន់លោកហើយសម័យហ្នឹងអីហើយនឹងងើបពីប្រឡំធ្វើមហោបទៀតបងអីបងងើបធ្វើតែហត់ណាមានអីហត់តើបងណាមួយយូយូម្លេះម៉ែម្ដងហ្នឹងហើយខាងងារអស់នេះខ្ញុំធ្វើរហូតទេវាអត់មានអីប្រវត្តិទេហើយមែនតើទៅប្រដីប្រពន្ធពួកខ្ញុំនេះទូបីនៅផ្ទះក៏ពួកខ្ញុំងើបពីប្រឡំប្រឡំចឹងដែរបងអូត្រូវហើយព្រោះបងភ្លេចគិតថាពូនឯងហ្នឹងវាក្រលហាមអញ្ចឹងហើយអាការងារទាំងអស់ហ្នឹងពូនឯងធ្វើលងសមហើយតែបើបងវិញណាបងមិនធ្វើទេព្រោះអីបងធ្លាប់តសំណុកសុកស្រួលបងគ្រាន់តែជូនលុយម៉ែទៅវត្តទីមួយទៅចាស់ហើយហើយណាមួយខែខ្ញុំអញ្ចឹងនៅវត្តក៏មិនផាសសឡដែរយកទៅនឹងលោកក៏មិនឆាន់ផងយើងចាក់ចោលទៅដែរមកពីពួកខ្ញុំអត់សូវមានលុយជូនម៉ែហ្នឹងណាបងទៅជួយម៉ែខ្លះខ្លះទៅត្រូវហើយបើសិនជាអ្នកឯងប្រាប់បងថាអ្នកឯងមានលុយក៏បងមិនជឿដែរព្រោះអីបើមានលុយមែនទៅដោះម៉ូតូចេញបាត់ទេមកស្រុកលឹកណាក៏ជិះតានឹងតុកតុកក្រុកអូយពិបាកភ្នែកមើលណាតែក៏ជួយអីមិនបានដែរព្រោះនេះនិស័យបនខុសគ្នាចាបងតែរងថ្ងៃពួកខ្ញុំខំប្រឹងណាមិនបានដេកដួលទៅតាមពេលវេលាអីទេប៉ុន្តែធ្វើមិនខ្ចពួកខ្ញុំវាមានដើមទុនតិចតួចអញ្ចឹងក៏តាមនឹងអញ្ចឹងទៅណាបងឡើយនេះជុំយូរមកម្ដងផឹកហ៎តារាហើយនំគ្នាផឹកទាំងផឹកអញ្ចឹងហ្មងអីកូនអត់គិតទៅវត្តទៅវាអីខ្លះទេអីតារាកូនឯងមកក្រោយគេទៀតហើយអត់គិតទៅវត្តទេគិតទៅផឹកយ៉ាងហ៎អូយម៉ែម៉ែទៅវត្តធ្វើស្អីខ្ញុំមកលេងម៉ែឯងបុណ្យទានហ្នឹងបានបុណ្យមិនអស់ទេគេមកជុំគេមកសប្បាយម៉ែមិនមែនមកដើម្បីទៅវត្តឯណាហើយវត្តហ្នឹងគេទៅពេលណាក៏បានដែរសំខាន់ឥឡូវនេះខ្ញុំជួបជុំគ្នាសប្បាយណាស់ម៉ែឥឡូវខ្ញុំសុំជុំគ្នាសិនហើយខ្ញុំផឹកសិនម៉ែទៅសិនណាមកអាយ៉ាដល់ហើយមកអីទៅខ្លាញ់ដុំមកសាច់សោះញ៉ាំម៉ែណៃម៉ែចាស់ឲ្យម៉ែទៅវត្តទៅ
ហើយពួកខ្ញុំក្មេងៗឲ្យទៅវត្តទៅអើយអូនៅផ្ទះផឹកស៊ីសំបានចង់ងាប់ទៅវត្តស្ដាប់លោកគ្រូផ្ទាល់ទៅកាត់កាប់ខ្នងខ្ញុំមានលុយដែរខ្ញុំឲ្យម៉ែទៅជូនបងទៅបានបងដូចគ្នាទេម៉ែនេះបងណាអូនហកម៉ងអាយមកម៉ែនេះបាយមកហូបខ្ញុំរៀបចំមួយធាល់ហីហើយកូនឯងអត់ទៅវត្តមួយម៉ែអត់ទេម៉ែខ្ញុំនៅលៀងចានឆ្នាំខាងក្រោយសិនបងរោប្រញាប់ជូនម៉ែទៅឯណាកុំឲ្យហួចចង្ហាន់លោកបាទអូនតាម៉ែអាអាកាន់ណាស់នេះតាបងឈរចាំណាគេស្មោះនឹងហើយនៅមិនទាន់ទៅផ្ទះទៀតអើយមីងឈរចាំកូនរោគេមកទទួលនេះហើយឥឡូវស្មាននឹងអត់ទាន់ឃើញមកដល់ទៀតហ្នឹងតែព្រឹកមិញខ្ញុំឃើញរោនឹងវាជូនមីងមកតាអើយងាប់ហើយមីងឆ្ងល់ដល់ហើយកូនមានឡានណាមិនគុំមិនឲ្យជូនមកតែឲ្យអាកូនអត់មានឡានមានម៉ូតូជូនមកឥឡូវឃើញអត់ចេញពីបនហើយត្រូវនៅឈរចាំឲ្យកូនម៉ូតូមកយកអញ្ចឹងណានាងណ້ອຍអាមួយណាក៏កូនមួយណាក៏កូនជីស្អីក៏វាដូចតែគ្នាតានឹងណ້ອຍអួយព្រឹកមិញហ្នឹងអារាវារវល់តែផឹកអញ្ចឹងហើយបានកូនរោហ្នឹងគេជូនមីងមកវត្តទៅអូហើយបើសិនជាមីងនេះអង្គុយចាំអ្នកមានឡានគេជូនមកអូព្រឹកមិញប្រហែលជាមិនបានមកដល់វត្តហ្នឹងទេមើលទៅតែខ្ញុំទៅសារកូនមីងឲ្យបងដល់ហើយក៏រស់ស៊ីអីគេមិនក៏មានលឿនម៉េះតែមើលទៅអាប្អូនដូចជាមិនសូវជាមានអីទេអាហ្នឹងមិនវិញទៅមីយ៉ាងណ້ອຍអាមិនថាគ្នាមិនខំទេគ្នាហ្នឹងក៏វាខំណាស់ដែរហ្នឹងណាហួយឯងហ្នឹងក៏ដឹងដែរថារាហ្នឹងវាការជាមួយកូនគេអ្នកមានស្រាប់ហើយចំណែកអារោហ្នឹងប្រពន្ធវាហ្នឹងគ្នាវាអត់មានអីទេតាំងពីដើមមកខ្ញុំដឹងតាមីងមិនមែនមិនដឹងណាតែគ្រាន់តែថាឃើញវាការយូរហើយដូចមិនឃើញមានបានអីសោះហើយឥឡូវចេះតែដូចរោករាក់ទៅរោករាក់ទៅហ្នឹងណាមីងមិនឃើញកើតការដុំកភូនអីផងឯងនឹងនៅជាមួយពួកវាមែនហាញឹងណ້ອຍខំតរស៊ីមុខលបចាប់រួយឯងហ្នឹងឲ្យតែវាមានបានទៅមនុស្សយើងម្នាក់ម្នាក់ណាគេមានទំនួលខុសត្រូវរៀងរៀងខ្លួនយើងនេះមិនបានរស់នៅជាមួយគេអញ្ចឹងហើយយើងក៏មិនដឹងថាគេនឹងវារស់នៅបែបម៉េចណែបើតាមយើងមើលឯងរាល់ថ្ងៃខូចមាត់ហ្នឹងណាតិចកពុបបន់អត់ហ្នឹងមកវត្តអើយមីងតិចចិត្តមកញោមមានតែថាស្អីគ្រាន់តែញោមឆ្ងល់តាណែដើមទាំងហើមដល់មកហើយឃើញទេលើកផ្ទះមួយមីងណាយឡើងម៉ូតូទៅមួយញោមអត់មីងព្រោះញោមជិះកាត់តែមីងដែរអើទៅមួយមីងហ្មងអីម៉ែមិនទៅខ្ញុំមើលទៅកូនបើមកឯងណាដូចជាគ្មានកំណត់អីសោះក្រោយពេលការហើយខ្ញុំឃើញម៉ែដូចចែកទ្រព្យឲ្យច្រើនណាស់ដែរតែដូចជាគ្មានទៅណាសោះហ្មងសង្ស័យម្លេងខ្ជុំហ្នឹងប្រហែលជាគ្មានប្រាក់មកតាមខ្លួនផងក៏មិនដឹងអូយបងបងកុំថាឲ្យគ្នាអញ្ចឹងគ្នាលឺគ្នាអន់ចិត្តស្លាប់ហើយធ្វើមិនទេបើគ្នាបានតែប៉ុណ្្នឹងបងអ្ហេ
មនុស្សណាបងបើត្រូវមានកំណើតយើងមើលទៅសំភារៈនិយមទៅបានហើយតែពួកវានេះមើលទៅគ្មានស្អីទេជិះតែម៉ូតូក៏ចាស់មិនក៏កូនឯងនាំគ្នាថាឲ្យប្អូនអញ្ចឹងនេះគ្នានេះខំអស់ហើយតែវាបានតែប៉ុណ្្នឹងបើថាប្អូននេះវាយកលុយទៅលេងល្បែងមិនប្រឹងរស់ស៊ីចាំពួកឯងនាំគ្នានិយាយតែជាក់ស្ដែងប្អូនគ្នាខំហើយណាគ្នាខំឡើងស្គមស្គាំងអស់ហើយពួកឯងមើលទេអីម៉ែវាស្គមស្គាំងនោះដោយសារតែវាមានអីស៊ីនឹងហើយម៉ែខ្ញុំជិះមនុស្សនិយាយត្រង់ឃើញមិនថាអញ្ចឹងហើយបើសិនជាវាមានអីស៊ីគ្រប់គ្រាន់ណាម៉ែសាច់ឈាមវាប្រហែលជាសល់ភ្លឺថ្លាដោយប្រពន្ធខ្ញុំហើយម៉ែអើហើយបើអញ្ចឹងកូនឯងក៏មិននាំគ្នាជួយប្អូនទៅឲ្យប្អូននេះវាមានបានដូចកូនឯងផងទៅអាណិតគ្នាណាកូនហើយម្យ៉ាងទៀតពួកឯងទាំងពីរអ្នកនេះសិតតែជាបងប្អូនបកកើតជាមួយគ្នាតើការពុកឯងនៅហ៎កែងពុកឯងបានផ្ដាំថាឲ្យឯងទាំងពីរអ្នកហ្នឹងបងប្អូនចេះស្រឡាញ់គ្នាអីទេខ្ញុំហ៎គ្មានលុយអាណិតទៅជួយវាទេម៉ែព្រោះពេលដែលឲ្យវាខ្ចីទៅມັນប្រកាសថាវាមានលុយសងខ្ញុំអត់ផងខ្ញុំសឹកចិត្តយកលុយនេះទៅជួយអ្នកដតីប្រសាជាជាងជួយវាម៉ែពួកអ្នកផ្សេងជួយទៅប្រហែលជាមានកំណើតជាងវាផងក៏មិនដឹងបើខ្ញុំចង់ជួយវាខ្ញុំជួយវាយូរណាស់ទៅហើយម៉ែផងឫបងម៉ែខ្ញុំណាស់តែមានលុយឲ្យពួកវាខ្ចីនោះខ្ញុំមានតែលុយទៅចងការឲ្យអ្នកផ្សេងព្រោះថាចងការអ្នកផ្សេងវាបានការប្រាក់ចំណេញហើយតើឲ្យពួកវានឹងបានប្រយោជន៍អីស្រួលមិនស្រួលនោះបាត់ទាំងដើមបាត់ទាំងចុងបាត់ទាំងការចង់ស្នាមញញឹមនឹងភាពកក់ក្ដៅភាសាបងប្អូនបាត់ទៅណាអស់ហើយយើងធ្លាប់សន្មាយកអីខ្លះមីងយកស្ករ2គីឡូតែ4កញ្ចប់មីមកកេះហើយភេសជ្ជៈនេះមកកេះផងយកទៅប៉ុណ្្នឹងឯណាចាមីងចាអញ្ចឹងចាំបន្តិចមីរៀបចាំឲ្យណាទីណែហើយមកទិញអីបានជូនម៉ែដែរហ្នឹងហើយបងខ្ញុំមកទិញអីជូនម៉ែហ្នឹងណាព្រោះដោយសារតែជិះម៉ូតូមកអញ្ចឹងមិនដឹកមកក៏ពិបាកដែរអូត្រូវហើយព្រោះអីម៉ូតូណៃវាកាចហ៎អញ្ចឹងបើចង់ដឹកអីអញ្ញែអញ្ញៃវាពិបាកបងនេះមានដល់តឡានផងនៅតែខ្ជិលទិញអីបានអញ្ញែអញ្ញៃច្រើនជាប់ខ្លួនណែមួយបងមានលុយច្រើនស្រាប់អញ្ចឹងបងចង់ទិញស្មានណាក៏បានដែរណែហើយហើយអស់ម៉ាន់មីងទាំងអស់ហ្នឹងអស់100,000ទាំងអណ្ដងមកកែដែរអញ្ចឹងខ្ញុំយកទៅទុកនឹងម៉ូតូសិនណាមិញណារាប់មើលសិនគ្រប់ហើយអរគុណណាចាំអូយងាប់ហើយស៊ីណាហើយយូយូហើយមកលេងម៉ែម្ដងទិញអីវ៉ាន់ឲ្យម៉ែអស់ជាង100,000ហ្នឹងអូណែបងថាបងអូនឯងក្រលហាមតដែលអូនឯងទុកលុយហ្នឹងទិញអង្ករទិញបាយទិញអីហូបទៅមិនបាច់ទៅទិញជូនម៉ែទេត្រូវឯងមីងអូមីនិយាយចង់ជួយមី5កេះហើយតែក្រូច5កេះដាក់ឲ្យល្អល្អឲ្យថ្លៃថ្លៃមកណាមីង
ហើយជួយដាក់បន្ថែមស្ករប៊ីចេងអីហ្នឹងមកព្រោះម៉ែខ្ញុំគាត់នៅស្រុកស្រែគាត់ត្រូវការប្រើអញ្ចឹងណាអូអូទៅយកកាបូបលុយមកអលីងអូយអញថាភ្លេចមែនក៏ទៅអាលុយពីបេលៀនក៏ពេកកប៉ុកហ្នឹងភ្លេចរហូតអូនិយាយចឹងប្អូនថ្លៃមានចប់លុយមកអត់បងនេះវាខ្ជិលដាក់លុយតាមខ្លួនអាលុយពីបេលៀនក៏ពេកកប៉ុកអីហ្នឹងបើប្អូនថ្លៃមានឲ្យបងខ្ចីសិនមកអឺឥឡូវអញ្ចេះចោះចាំពេលទៅដល់ផ្ទះវិញណាបងឲ្យប្អូនថ្លៃវិញហើយបងឲ្យការប្អូនថ្លៃ100,000ចឹងណាដូច100,000វាច្រើនដែរមែនទេអេចឹងទៅណោទៅខាងណោទៅណោទៅណោលឿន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 អូនអើយមកអេជុកម៉ែណែពួកឯងជូនលុយម៉ែទៅជាងបងបងថាពួកឯងនឹងចាំជូនលុយម៉ែតាមក្រោយទៅព្រោះអីបងជូនលុយម៉ែច្រើនជាងណាមួយទៀតបងឯងក៏ប្រញាប់ទៅផឹកនៅចុងភូមិផងអញ្ចឹងគ្មានពេលវេលាអីច្រើនទេចាំជូនតាមក្រោយទេណាតាមមើលទៅជូនលុយម៉ែហ្នឹងមិនលើសពី100,000ទេមកឆ្នាំឡាក៏ឃើញតែជូនតែប៉ុណ្្នឹងដែរអញ្ចឹងចាំក្រោយគេទៅណាទុកឲ្យគេណែមានលុយច្រើនគេចូលបន់មុនហើយបើឲ្យមកបច្ច្រាងពួកខ្ញុំហ្នឹងបើគេទៅហូហែតពេឯងបើគេទៅខ្លួនឯងមានលុយហ្នឹងអស់ចាណាស់ទៅឯងពួកខ្ញុំនៅតែខ្ជិលវិញពីការណាមកអានេះក្រហើយសំដីលុយទៀតណាណែអញសុំប្រាប់ឯងណាទោះបីជាចង់ខ្ចីអញណាក៏អញឲ្យខ្ចីដែរកាតមកកំណត់ថោកទាបយ៉ាងនេះបានទេកុំចង់ឈ្នះគាត់ទេគេមិនដឹងឯងថាគាត់ជាមនុស្សបែបណាធ្វើចាញ់គាត់ទៅបើបានឆ្លងមួយគាត់មានតែឲ្យម៉ែអត់សុខចិត្តតើស្នាមញញឹមនឹងភាពក៏ក្តៅភាសាបងប្អូនបាត់ទៅណាអស់ហើយយើងធ្លាប់សន្យាថាមិនបោះបង់ចោលគ្នាឡើយបងប្អូនហើយពួកវានេះគ្មានថ្ងៃឈ្នះយើងបានទេហើយបងឯងហ្នឹងគួរតែបណ្ដៅអាប្អូនបងឯងមើលចរិតវាទៅឆ្លើយខ្លាំងណាក៏ទៅពួកអាអ្នកក្រលហាមចរិតឆ្លើយបាត់ផ្សាហុយថាមិនចង់ចលក់មាត់រទេតែឃើញចរិតអញ្ចឹងធំបានមកជួយម៉ែមកលឿនមកម៉ែមកញ៉ែម៉ៃជូនពរណាកូនណាតាំងតំហង្ខពមេវៈពមិញឆន្ទុសូមផលនៃចិត្តដែលកូនជ្រះថ្លាមកលើម្ដាយចូលជាផលសម្រាប់ចូលជាផលសម្រាប់បានសម្រាប់គប់បំណងថ្នាណាកូនណាម៉ែអាសាធុម៉ែទុកគ្នាយូរប៉ុណ្ណាហើយតែយើងខានអាគិស្មាគ្នាពេលនេះផ្នែកយើងសំឡឹងក្នុងនៃបែបណាជាងជាបងប្អូនមិនអាចចោលគ្នាមិនថាពេលនេះយើងឆ្ងាយគ្នាអូម៉ែឲ្យម៉ែសុំចិត្តណាកូនណាកុំខឹងនឹងបងប្រុសកូនឯងអីថារឿងអីម៉ែពួកគាត់តែដៀថាឲ្យខ្ញុំឡើយខ្ញុំអស់ចង់ហើយនឹងហើយក៏ថាឲ្យខ្ញុំនឹងក៏មិនជាលើកទី1ដែរម៉ៃកុំគិតច្រើនអី
ពេលខ្លះខ្ញុំដឹងថាគាត់ជាបងប្រុសខ្ញុំអញ្ចឹងក៏ថាខ្ញុំនឹងគឺគ្រាន់ចង់ខ្ញុំល្អតែប៉ុណ្ណឹងម៉ែកូនណៃកូនម៉ែនេះវាមានអារម្មណ៍ចេះតែភ័យចេះតែខ្លាចថាកូនឯងនេះខឹងគុំគួនស្អប់នឹងបងប្រុសកូនឯងហ្នឹងណាកូនណៃកូនបងប្អូនកូនឯងមានតែពីរនាក់ហ្នឹងទេមានរឿងអីក៏និយាយគ្នាទៅណាកូនកូនឯងកុំខឹងនឹងបងកុំគុំគួននឹងបងអីម៉ែដឹងថាបងកូនឯងវានិយាយឲ្យកូនឯងខឹងតែកូនឯងកុំខឹងនឹងវាពេកណាកូនណែស្ដាប់ហើយក៏បំភ្លេចចោលទៅយ៉ាងណាយ៉ាងណាតារាក៏នៅតែជាបងប្រុសរបស់កូនដែរណាអូយម៉ែខ្ញុំដឹងហើយបើខ្ញុំចេះខឹងគាត់មិនខឹងគាត់យូរហើយអូខ្ញុំក៏ដឹងថាចរិតគាត់បែបមិនដែរម៉ែក៏ដឹងថាគាត់ចរិតបែបមិនដែរចុំចប់កូនទៅវិញហើយអញ្ចឹងក៏លែងបានថែកូនទៀតហើយតែម៉ែខ្លាចថាថ្ងៃក្រោយឯងនឹងលែងមកលេងម៉ែទៀតណាអូយអត់ទេម៉ែយូយូមានឱកាសមកលេងម៉ែម្ដងបើមិនឲ្យកូនមកលេងម៉ែទេឲ្យកូនទៅណាវិញហើយកូនឯងនេះចូលចិត្តនិយាយលួងម៉ែដល់ហើយកូនបើសិនជាបានឯងមករស់នៅជាមួយម៉ែម៉ែពិតជាកក់ក្ដៅជាងនេះណាកូនបាទម៉ែចាំពេលប្រពន្ធខ្ញុំមានទំនួលខ្ញុំយកគប់មកផ្ញើម៉ែឲ្យហើយណាមួយបានជួយមើលម៉ែផងម៉ែរៀបចំស្អីទៀតអីហ្នឹងហ่ะរៀបចំអីម៉ែខ្ញុំរៀបចំផឹកស៊ីតាឯងមក3ថ្ងៃហ្នឹងថ្ងៃណាក៏ថ្ងៃឃើញតែកូនឯងផឹកដែរនេះផ្អាក់ខ្លះទៅកូនអើយកុំឲ្យវារាល់ថ្ងៃពេកណាកូនបើសบายឲ្យវាមានពេលវេលាណាកូនហើយកូនឯងធ្វើអញ្ចឹងវាគ្មានចំណេញអីមកទេណាកូននាំឲ្យតែខាត់តែលុយហ្នឹងទុកលុយនឹងធ្វើការងារអីផ្សេងទៅម៉ែនិយាយចេញមកធ្វើមើលតែខ្ញុំលះហេមហាមដោយគុណពៅម៉ែអញ្ចឹងលុយខ្ញុំចង់ចេញពីណាក៏បានដែរម៉ែលុយខ្ញុំរកខ្ញុំហត់ណាស់គ្រាន់តែយូរយូរម្ដងផឹកស៊ីនៅផ្ទះសบายអត់បានបើម៉ែគិតតែលោអញ្ចឹងថ្ងៃក្រោយខ្ញុំជប់មកឲ្យធុញណាលោរហូតម៉ែចង់និយាយរឿងប្អូនឯងហើយនឹងឯងនេះហេតុអីបានជាឯងហ្នឹងចូលចិត្តថាឲ្យប្អូនខ្លាំងខ្លាំងម៉ែកូនឯងនឹងធ្វើជាបងគេបើឯងមិនបានជួយស្អីគេទេឯងកុំទៅធ្វើស្អីឲ្យប្អូនអន់ចិត្តទៀតណាកូនហាខ្ញុំនិយាយចឹងខុសឬត្រូវម៉ែខ្ញុំគ្រាន់តែនិយាយការពិតតែប៉ុណ្ណោះបើខ្ញុំមិននិយាយចឹងធ្វើម៉េចបានមានភ័យកំណត់ខ្លួនវាម៉ែបើវាយ៉ាប់មែនអើខ្ញុំនិយាយថាម៉េចម៉ែម៉ែជាកាន់ជើងវាហ្មងខ្ញុំអត់យល់ប្អូនវាខំណាស់ហើយយូយូប្អូនមកលេងផ្ទះជាមួយគ្នាម្ដងហេតុអីក៏មិនសប្បាយជុំគ្នាចឹងទៅកូនវាទៅជានិយាយបង្អាប់ប្អូនខ្លួនឯងហើយយកពេលវេលាទៅជាមួយអ្នកក្រៅកូនឯងត្រូវដឹងណាអ្នកដតីគេល្អជាមួយឯងនៅពេលដែលឯងមានបានទេដល់តែពេលឯងពិបាកណាវាគ្មានអ្នកណាដែលគេមកជួយក្រៅពីបងប្អូនឯងហ្នឹងទេណាកូនរួចមកឯងគិតថាពេលខ្ញុំមានបញ្ហាទៅនេះអារោវាជួយខ្ញុំអីបានខ្លះវាជិះម៉ូតូឡើងកាចាស់ខ្ញុំជិះឡានឡើងថ្លៃហើយចេះមកនិយាយចឹងកើតវាជួយស្អីខ្ញុំបានបើវាជួយពុនវានឹងវាមិនទាន់ហើយផងហ្នឹងណែកូនណាកូនស្ដាប់ម៉ែណា
កាត់បថយអាការនិយាយបង្អាប់ប្អូននឹងខ្លះទៅវាក៏ចេះខឹងចេះអន់ចិត្តដែរណាកូនគ្មានអ្នកណាដែលគេចង់គ្រាន់ទេកូនឯងនិយាយល្អល្អជាមួយប្អូនទៅហើយចំណែកអារឿងលុយកាក់ហើយនឹងទួលនីតិអស់ហ្នឹងតែលាក់វាចោលខ្លះទៅម៉ែនេះអត់ចង់ឃើញពួកឯងហ្នឹងមើលមុខគ្នាអត់ត្រង់ទេអត់កណាត់ខ្លួនឯងសោះមកបន្ទោសខ្ញុំនិយាយថាមីងកូនមីឯងវាមានផ្ញើលុយផ្ញើកាក់នឹងមីឯងទុកឲ្យខ្ញុំអត់ផ្ញើលុយផ្ញើកាក់ផ្ញើស្អីខ្ញុំអត់ដឹងទេវាទៅផ្ទះបាត់អស់ហើយណាអាមិនអញ្ចឹងវាជាពាក់ស្រាខ្ញុំឡើង10កែជាងជាពាក់ស្រាខ្ញុំ10កែជាងវាប្រាប់ខ្ញុំថាពេលជុំពេលអីរួចរាល់បានវាមកសងខ្ញុំខ្ញុំខំប្រឹងឲ្យវាជាពាក់ទុកចិត្តវាគិតថាស្គាល់វាហើយដល់ពេលឥឡូវមកទីលុយវារត់ទៅពេញបាត់ហេមីអូនវាអត់មាននិយាយអីទេហើយដល់មីអូនឯងនិយាយរឿងស្រាក10កែ10កែហ្នឹងច្រើនណាមីអូនណាមីងខ្ញុំអត់ដឹងទេប៉ុន្តែយកកាត់យកកាត់ច្បាស់ណាស់10កែ10កែជាងផងហើយកូនមីឯងហ្នឹងវាចិត្តល្អណាស់ខ្ញុំឃើញវាប៉ាវតែគេទេហើយដល់ពេលឥឡូវអត់សងលុយខ្ញុំមើលមីឯងសាក់ទេទៅវាសួរនាំឲ្យខ្ញុំតិចមើលហ្មិចវាត្រូវធ្វើអញ្ចឹងហ្នឹងហើយខ្ញុំទេរវាក៏បានដែរអាឡូអាឡូកូនហើយកូនឯងមានទៅជាពាក់ស្រាបៀគេអត់អានេះគេមកទៀមម៉ែគេថាកូនឯងជាពាក់10កេះមានមែនអត់ហ្នឹងហើយបើជាពាក់គេកូនឯងផ្ញើលុយមកឲ្យម៉ែយកមកសងគេគេពងមកទៀនេះជុំពាក់តាម៉ែមួយស្រា10កេះសោះម៉ែនិយាយមកដូចត្រង់ភ័យមែនម៉ែចេញសងមីណយសិនទៅលុយខ្ញុំជូនម៉ែហ្នឹងយកសងគេសិនទៅម៉ែចាំពេលខ្ញុំទំនេរខ្ញុំវេសងម៉ែវិញក៏បានដែរឥឡូវបើមិនអញ្ចឹងទេចាំចូលខ្ញុំខ្ញុំទៅលេងម៉ែខ្ញុំសងម៉ែវិញក៏បានដែរអញ្ចឹងវាថាមិនមិញអត់អីទេមីអូនចាំអាងាកបន្តិចចាំមីងយកលុយទៅឲ្យច្បាស់ហត់មីងថាល្ងាចមីឯងយកលុយទៅឲ្យខ្ញុំអូយលុយខ្ញុំរកស៊ីខ្ញុំត្រូវការបវលចុះបវលឡើងហើយលេងជាពាក់ច្រើនហើយជាពាក់យូរអញ្ចឹងខ្ញុំខំប្រឹងតសាវាឃើញវាមានឡានមានអីជិះគិតថាវាគ្រាន់បើមានអីណាជាពាក់ហើយអត់សងចុះឡើងចុះឡើងថោកទៀបជាងអាអ្នកជិះម៉ូតូនឹងសក់ភូមិទៀតខ្ញុំដល់អញ្ចឹងមួម៉ៅហ្មងហើយហើយមកកុំកូនហើយមានរឿងអីបានកូនឯងមកទាំងយប់ហើយមកអញ្ចឹងបានពីណានៅមើលថែកូនរនីតទៅម៉ែម៉ែជួយខ្ញុំម្ដងដែរម៉ែណាជួយរឿងអីម៉ែលក់ដីស្រែដែលម៉ែមានឲ្យខ្ញុំសិនមកគួរខ្ញុំអស់លទ្ធភាពមើលថែប្រពន្ធខ្ញុំហ្នឹងម៉ែបើម៉ែអាចជួយខ្ញុំទេប្រពន្ធខ្ញុំច្បាស់ជាស្លាប់ខាងខាននេះម៉ែម៉ែបាច់ជួយគាត់ឯងម៉ែពេលមុនគាត់និយាយថាពេលណាគេអាចពឹងពាក់បានកាវិណាក្រៅឯងគួរពេលហ្នឹងបើនិយាយខ្លួនឯងទៅណែឈប់តកូនឈប់តឈប់ទៅលោកគ្នាកូនកុំទៅលោកគ្នាកូនម៉ែកុំទៅលោកគ្នាបងឃើញអញចាក់ខ្លួនអញ្ចឹងមើលអញមកសុំម៉ែទេអញបានមកសុំម៉ៃទេណា
ហើយគិតថាជាស្អីហើយលោកជាអញប៉ុណ្ណាទៅចាំប្រពន្ធណែឲ្យតែរស់ទៅពេលឯកាកុំមកបាំងក្បាលអញទៅអីកុំអីហើយខ្ញុំលួចបានប្រពន្ធហ្នឹងទេអាឡួយបើខ្ញុំសុំអីវិញអស់ហើយតើម៉េចបាញ់នឹងផ្លិតស្អីដែរដែរចឹងបងមានពេលណារបាយជួញខ្ញុំហើយបាទគឺថ្មេះខ្ញុំមកដល់ទៅពេលអត់ចឹងអាពូពុកស៊ីសុវ័យបងឯងហ្នឹងវាបាត់ក្បាលទៅណាហើយមិនមកហើយមកជួយមកបើក្រន់មកហ៎ពួកឯងទាំងពីរនាក់ឯងចង់ខំគ្នាដល់ឱកាសទៀតទៅសបុកមានតែពីរនាក់បងប្អូនពួកឯងជួបគ្នាពេលណាគឺខំគ្នាពេលហ្នឹងតែឯងមានអនិច្ចដល់ចិត្តមកឯអត់ពួកឯងឆ្លាប់ទៅតើគាត់ប្រដំយ៉ាងម៉េចក៏ឲ្យមានចាំប្រដំនឹងគេអីគឺប្រាប់ថាឲ្យពីរនាក់ឯងនឹងចេះស្រឡាញ់គ្នាលូតៃលូតៃតែម៉ែមានប្រមាណនេះកូនឯងយកទៅលួចចោលបើកូនឯងត្រូវការបើកូនធ្វើការតើម៉ែទុកទៅអីទេកូនឯងយកទៅកូនឯងយកទៅកុំអោយម៉ែកុំរំឯងតែពេលគាត់ត្រូវការហើយជាប្អូនអញទេហើយកុំសំដីលុយពេកអញប្រាប់ហើយថាអញមិនសុំម៉ែទេមិនសុំអីទេម៉េចហើយចង់ឃើញបងផ្លែស្លាប់បានឯងអស់ចិត្តមែនអាចឹងឡៃយើងថាបានហើយថាជប់ភ្លាមទៅពួកឯងនេះឈ្លងវិញនឹងលុយណាស់ទៅអីបានជប់គ្នានិយាយតែរឿងលុយខំគ្នាតែបងប្អូនឯងហ្នឹងពួកឯងនេះអត់មានចេះខ្មាស់គេគ្រប់គ្នាទេអីចាំក្រោយទៅមានអ្នកណានៅចិត្តឯងក្រៅពីបងប្អូនឯងនេះបងប្អូនមានតែពីរនាក់អត់ចេះយោគយល់ឲ្យគ្នាឲ្យអញងាប់ទៅសិនបានអត់កូនឲ្យម៉ែងាប់ទៅបានអត់កូនថ្ងៃណាក៏ម៉ែឃើញកូនជាលួចទឹកគ្នាហើយមានអនិច្ចម៉ែអត់បានណាបាននេះស្នាមញញឹមនឹងភាពកក់ក្ដៅភាសាបងប្អូនបាត់ទៅណាអស់ហើយយើងធ្លាប់សន្យាថាមិនបោះបង់ចោលគ្នាឡើយទោះធ្លាប់ឆ្លោះគ្នាក៏ដោយនៅតែជាបងប្អូនគ្នាចាំតែគ្រាមួយធ្លាប់គេងរួមគ្នាចាំតែចានបងអូនកត់ថាមិនបាច់ឲ្យម៉ែលក់សែដើម្បីយកលុយឲ្យបងតារ៉ែណាពួកយើងមានលុយសំខ្លះដែរហើយនឹងលុយធីមសម្រាប់យកឲ្យគាត់ដោះតัวសិនណាបងមិនចឹងទេបងរ៉ានីច្បាស់ជាពិបាកអីចុះអូនអត់ចាំពេលកន្លងដែលពួកគាត់និយាយមកដាក់យើងខ្លះទេចាគឺចាំគ្រប់ពាក្យទាំងអស់តែបើយើងចាំហើយយើងគុំគួនតើវាមានប្រយោជន៍អីវាគ្មានចំណេញអីផងយ៉ាងណាគាត់គឺជាប្រពន្ធបងបងប្រុសបងគាត់ជាសាច់ញាតិរបស់ខ្ញុំដែរអញ្ចឹងបើយើងជួយបានក៏ជួយទៅណាបងចង់ជួយចេះចង់ជួយហើយតែចរិតគាត់ហ่าអូនក្អឺតក៏តោះណាអត់ដូចពេលគាត់នៅពីក្មេងហីក៏រឡដាក់បងតែដល់ពេលគាត់មានប្រពន្ធមានឡានជិះទៅសម្ដីគាត់ចរិតគាត់ក៏ប្រែប្រួលតាមនឹងអស់បងបងដែលឮគេថាពេលវេលាធ្វើឲ្យមនុស្សផ្លាស់ប្ដូរអត់មនុស្សអាចផ្លាស់ប្ដូរគ្រប់ពេលប៉ុន្តែឈាមបងបងអាចផ្លាស់ប្ដូរឯងគាត់គឺជាបងប្រុសបងបងទោះគាត់ធ្លាប់ធ្វើបែបណាក៏បងមិនគួរខឹងគាត់ដែរតែណាហើយនេះបងចង់ឃើញម៉ែពិបាកដល់ពេលណាទៀតនេះម៉ែគាត់ចាស់ហើយណា
ាត់មិនអាចនៅមើលឃើញបងយូរបានទៀតទេតន់គាត់មើលឃើញបងក៏ប្រហែលគាត់ឲ្យឃើញថាបងនឹងបងតារាឆ្លាញ់គ្នាទៅជាបងប្អូនគ្នាអត់អន់គ្នាទៅយ៉ាងណាក៏ធ្លាប់ថាតន់គ្នាពីមុនមកដែរបងគិតថាអូនណាចេះគិតជាបងច្រើនណាអត់ទេអូនគ្រាន់តែមិនចង់ឃើញបងឆ្លោះគ្នាបងក៏ដឹងដែរថាម៉ែឆ្លាញ់ពួកបងប៉ុណ្ណាបើបងនៅតែគុំគួនគ្នាអ្នកដែលពិបាកគឺម៉ែអញ្ចឹងយើងលុយនឹងតែឲ្យគាត់ទៅណាយ៉ាងណាយើងក៏មិនពិបាកអីណាស់ណាដែរបើជួយបានក៏ជួយពួកគាត់ដែរបើអស់គ្រូអូនច្រើនណាសួរតាមធំមើលហើយនៅមួយគ្នាអបឆ្នាំមានកណាត់អីសោះហ្មងហើយប្រពន្ធណៃរងថ្ងៃនឹងធ្វើការងាររកស៊ីស្អីបានមកលេងផ្ទះម៉ែពេលណាមើលទៅដូចក្រលហាមវេទនាម្លេះមើលទៅឯងជាមួយប្រពន្ធឯងនេះគ្មានកណាត់ដូចតែគ្នានឹងទើបបានជារកគ្នាឃើញហ្នឹងខ្ញុំសុកចិត្តយកលុយនេះទៅជួយអ្នកដតីភាសាជាជាងជួយវាម៉ែពួកអ្នកផ្សេងជួយទៅប្រហែលជាមានកណាត់ជាងវាផងក៏មិនដឹងជប់សិនអ្នកបងយើងលុយនេះខ្ញុំឲ្យបាញ់ខ្ចីយករវេកកັບប្រពន្ធមួយថ្ងៃហើយបងឯងមិនចេះសុំម៉ែលក់ដីស្រែជាងឈីបងប្អូនមិនអាចចោលគ្នាមិនថាពេលនេះយើងឆ្ងាយគ្នាម៉ែកូនកូនធ្នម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 ម៉ែហៀបថ្មសិនអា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 ណែម៉ែម៉ែប្អែកអាអាប៉ុណ្ណឹងបានកូនកូនណាកូនម៉ែថាកូនឯងគួរទៅសម្រាប់អត់បានច្រើនល្អជាងបើអង្គុយអញ្ចឹងវាអត់ល្អទេណាខ្ញុំអីទេម៉ែពេលថាពីថ្ងៃទៀតខ្ញុំអាចត្រឡប់ទៅផ្ទះវិញបានហើយបងអរគុណដល់អូនឯងទាំងពីរអ្នកប្រពន្ធឯណាដែលបានជួយបងបើសិនជាអត់មានប្អូនឯងម៉ែពេលហ្នឹងប្រហែលបងអត់រស់ហើយមកទៅបងកុំនិយាយអីណាសំខាន់ពេលនេះបងអស់អីល្អហើយហឿងកន្លងមកខ្ញុំភ្លេចអស់ហើយថាមានរឿងអីកើតឡើងមិនចឹងឲ្យបងម៉ែអ្នកបងថ្លៃបងថាខ្ញុំគិតច្រើនខំសារាយកកន្លងណាមួយលើបងប្រុសក៏និយាយថាក៏ចង់ហុំហូតឲ្យបងធ្វើចឹងបងខំសារ៉ាចាំមានកន្លែងទៅផ្ទះវិញបងអត់បាននិយាយទេគឺប្អូនខ្លះឯងនិយាយខ្លួនឯងទេហើយបងគ្មានពេលល្អទៅទេពួកបងរវល់មើលថែទាំម្នាក់ឯងនោះអីហើយនឹងរឿងមួយទៀតមហូបអីក៏បងអាចញ៉ាំបានដែរស
ំខាន់ពេលនេះពួកយើងគឺអស់អីហើយមែនទេម៉ែមែនតើកូនមានស្អីទៀតកូនអង្គុយបានហើយណាណាយចាត់ទុកតែខ្ញុំនិយាយខុសក៏បានដែរប៉ុន្តែបីបួនថ្ងៃមុនណាគេទៅយំមុខគេមុខឯងឬមកថ្លៃវាកាត់ដល់មនុស្សប្រុសពេលយំអាក្រក់មើលណាបោះថ្លៃចាំមើលអត់ខ្ញុំថតបានណាអើយសម្រាប់ថាឯងជាប្អូនយើងឬក៏មិនមែនណាគេញ៉េពេលឈឺភ័យដល់តែពេលជានាំគ្នាចំអន់គ្នាពីមួយទៅមួយយ៉ាងនេះអត់អីទេម៉ែមើលតបងថ្លៃទៅបងថ្លៃឡើងស្រឡាញ់ខ្ញុំហ្នឹងហើយមានអីកាលពីឈឺមុខអីអញ្ចឹងតែឥឡូវស្រស់បោះហ្នឹងគេញ៉េអ្នកដឹងទេនៅពេលដែលអ្នកពិបាកមនុស្សដែលអាចពឹងពាក់បានមិនមែនជាមនុស្សសាច់ក្រៅទេតែជាសាច់ឈាមរបស់យើងនេះឯងជាបងប្អូនជាសាច់ញាតិនឹងគ្នាគប្បីជាស្រឡាញ់ជាអត់ឱនអាចជាស្រ័យឲ្យគ្នាព្រមមានតែបងប្អូននឹងហើយដែលអាចជួយយើងនៅគ្រាមានអាសន្ន